សួស្តីប្រិមិត្តជាទីមេត្រីអនសីឆាណែលបានវិលមកជួបប្រិមិត្តសាជាថ្មីទៀតហើយជាមួយទៅនឹងអត្ថបទគួរយល់ដឹងដោយអត្ថបទមួយនេះលើកឡើងអំពីក្តីសុបិនឃើញសត្វគោតើជាសំណាងល្អឬអាក្រក់នៅក្នុងជីវិតរបស់យើងសុបិនឃើញសត្វគោសត្វតែជាប្រផ្នូលប្រាប់អំពីហេតុការណ៍ដែលនឹងអាចកើតឡើងនៅក្នុងជីវិតពិតនាពេលបច្ចុប្បន្ន ថ្ងៃនេះអនស៊ីឆាណែលសូមលើកយកអំពីការទស្សន៍ទាយរបស់លោកគ្រូណប់មកចែករំលែកដល់ប្រិមិត្តដើម្បីស្នាប់និងតាមដានជាមួយគ្នាដោយលោកគ្រូណប់បានថ្លែងថាសបិនឃើញសត្វគោមានន័យថាអ្នកនឹងមានលុយចាយមិនខ្វះប៉ុន្តែក្នុងអំឡុងពេលនេះគួរប្រយ័ត្នរឿងនិយាយស្តីបន្តិចព្រោះវាអាចបង្កឲ្យមានចំនួន ឬមានបញ្ហាជាយថាហេតុសបិនឃើញសត្វគោជាច្រើនក្បាលបញ្ជាក់ខាងហេរញ្ញវត្ថុវាមិនមែនជាការចំណាយខ្ជះខ្ជាយនោះឡើយតែជាលុយហូរចូលហៅប៉ៅដោយសារតែយើងខិតខំប្រឹងប្រែងទៅវិញនោះទេសបិនឃើញជិះគោមានន័យថាអំឡុងពេលនេះគួរតែរនៅដោយមានការប្រុងប្រយ័ត្នព្រោះវាអាចមានគ្រោះថ្នាក់ឬត្រូវបាន សត្វខំជាសត្វអសេរពឹសទៀតផងសបិនឃើញសត្វគោកំពុងតែរត់បញ្ជាក់ថាអាចកំបាំងទាំងឡាយដែលអ្នកគួរតែលាក់លៀមជាយូរមកអាចនឹងត្រូវបានបង្ហាញនាពេលនេះសបិនចិញ្ចឹមសត្វគោមានន័យថាអ្នកអាចជួបអ្វីមួយដែលនឹងធ្វើឲ្យអ្នកមានអារម្មណ៍មិនល្អ រឿងនោះអាចបង្កជាចំនួននឹងការឆ្លោះទាស់តែងគ្នាប្រិមិត្តជាទីមេត្រីព្រមមាននេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់និងតាមដានជាមួយ NC Channel ជួបគ្នានៅវីដេអូថ្មីៗទៀតអរគុណសូមជម្រាបលា